កងរាជអាវុធហត្ថខេត្តបញ្ជូនជនសង្ស័យម្នាក់ទៅសាលាដំបងខេត្តអនុវត្តតាមនីតិវិធីពាក់ព័ន្ធទៅនឹងករណីហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងករណីចាប់ឃុំឃាំងមនុស្សនិងបង្ខាំងមនុស្សដោយខុសច្បាប់បន្ទាយមានជ័យនៅវេលាម៉ោង2រសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2026កម្លាំងជំនាញមូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានទទួលបណ្ដឹងពីជនរងគ្រោះឈ្មោះអ៊ុតខុនភេទស្រីអាយុ59ឆ្នាំរស់នៅក្នុងភូមិប្រជាធម្មលិចសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យស្ដីពីករណីហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងករណីចាប់ឃុំឃាំងនិងបង្ខាំងមនុស្សដោយខុសច្បាប់ដែលប្រព្រឹត្តទៅនៅថ្ងៃទី11ដល់ថ្ងៃទី14ខែមិថុនាឆ្នាំ2026នៅចំណុចបុរីសានគោស្ថិតនៅក្នុងភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតនិងនៅចំណុចហាងកាកាសាឡនស្ថិតនៅក្នុងភូមិបារីឡៃ1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបង្កឡើងដោយឈ្មោះគុំលីកាឈ្មោះហៅក្រៅថាកាកាភេទស្រីអាយុ30ឆ្នាំដែលជាម្ចាស់ហាងកាកាសាឡនដែលមានទីតាំងស្ថិតនៅក្នុងភូមិបារីឡៃ1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យក្រោយពីទទួលបានបណ្ដឹងខាងលើកម្លាំងជំនាញមូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតដឹកនាំដោយលោកអនុសេនីយ៍ឯកតិលតៃលីវមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងបានចុះទៅដល់កន្លែងកើតហេតុហើយធ្វើការស្រាវជ្រាវរហូតដល់វេលាម៉ោង10ព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2026ទើបឃាត់ខ្លួនបានជនសង្ស័យខាងលើរួមទាំងដកហូតវត្ថុតាងរួមមានកាំបិតតាំងតោដងឈើប្រវែង30សង់ទីម៉ែត្រចំនួន1នៅចំណុចហាងកាកាសាឡនដែលស្ថិតនៅក្នុងភូមិបារីឡៃ1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតហើយនាំមកកាន់មូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតដើម្បីសួរនាំទៅតាមនីតិវិធីលោកអនុសេនីយ៍ឯកតៃលីវមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថបានឲ្យដឹងថាជនរងគ្រោះជាស្ត្រីមេម៉ាយគ្មានកូនគ្មានផ្ទះសម្បែងហើយដើរធ្វើការអនាម័យតាមផ្ទះដើម្បីយកប្រាក់ឈ្នួលក្រោយក៏បានសុំជនសង្ស័យខាងលើស្នាក់នៅជាមួយដើម្បីធ្វើការជាអ្នកអនាម័យហើយស្នាក់នៅហូបចុកជាមួយគ្នារាប់អានគ្នាដោយម្ដាយនិងកូនអស់រយៈពេលជាង3ឆ្នាំមកហើយមានថ្ងៃមួយជនជាតិចិនដែលជាសង្សាររបស់ជនសង្ស័យខាងលើបានយកទូរស័ព្ទនិងកុំព្យូទ័រជាច្រើនគ្រឿងមកផ្ញើទៅនឹងជនសង្ស័យពេលនោះជនរងគ្រោះកំពុងធ្វើការងារអនាម័យស្រាប់តែឃើញទូរស័ព្ទចំនួន3គ្រឿងធ្លាក់ចេញមកក្រៅហើយខ្លួនក៏បានយកទូរស័ព្ទនោះទៅលក់ទៅឲ្យអ្នកទិញទូរស័ព្ទខូចៗតាមផ្ទះបានប្រាក់ចំនួន20,000រៀលស្រាប់តែតកៅស្រីដែលជាជនសង្ស័យហ្នឹងបានដឹងថាជនរងគ្រោះលួចទូរស័ព្ទយកទៅលក់ខ្លួនក៏បានយកកំណាត់ឈើវាយទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសចេញឈាមជាច្រើនកន្លែងនិងបានយកកំណត់តាំងតោមកគំរាមកាត់ដៃកាត់ជើងរបស់ជនរងគ្រោះហើយថែមទាំងគំរាមមិនឲ្យចេញទៅក្រៅផ្ទះទៀតផងក្រោយមកនៅវេលាម៉ោង4នៅថ្ងៃទី14ខែមិថុនាឆ្នាំ2026ជនរងគ្រោះបានមានឱកាសបានឡើងទៅលើដំបូលផ្ទះខាងក្រោយរួចដើរមកខាងមុខហាងដើម្បីសម្រួលខ្លួនចុះតាមចម្រឹងដែកពេលចុះមកដល់ក្រោមបានជិះម៉ូតូឌុបទៅផ្ទះប្អូនស្រីនៅមណ្ឌល4ដើម្បីព្យាបាលរបួសហើយបានទៅដាក់ពាក្យបណ្ដឹងនៅឯមូលដ្ឋានកងរាជអាវុធហត្ថក្រុងតែម្ដងលោកអនុសេនីយ៍ឯកតិលតៃលីវមានវិជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានឲ្យដឹងទៀតថាក្រោយខ្លួននិងសួរនាំរួចជនសង្ស័យបានឆ្លើយសារភាពថារូបគេពិតជាបានធ្វើសកម្មភាពប្រើប្រាស់អំពើហិង្សាដោយការប្តឹងចោទប្រកាន់របស់ជនរងគ្រោះពិតប្រាកដមែនដោយសារខឹងនឹងជនរងគ្រោះយកទូរស័ព្ទដៃដែលជនជាតិចិនជាសង្សាររបស់ខ្លួននោះយកទៅលក់យកលុយដោយផ្អែកទៅលើចម្លើយសារភាពនិងវត្ថុតាំងជាក់ស្ដែងកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថក្រុងបានកសាងសំណុំរឿងបញ្ជូនមកកាន់បញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តចាត់ការបន្តទៅតាមនីតិវិធីលោកវរៈសេនីយ៍តូព្រំធេងប្រធានមន្ត្រីស្រាវជ្រាវនិងបង្ក្រាបបទល្មើសបានឲ្យដឹងថាការបង្ក្រាបករណីខាងលើនេះក៏ទទួលបានការអនុញ្ញាតពីលោកឧត្តមសេនីយ៍ត្រីបោនបិណ្ឌមេបញ្ជាការកងរាជអាវុធហត្ថខេត្តនិងបានសម្រេចសម្របសម្រួលនីតិវិធីពីឯកឧត្តមកើតវណ្ណរ៉េតរាជអាជ្ញាអមសាលាដំបងខេត្តផងដែរបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងការិយាល័យព្រំប្រទានកងរាជអាវុធហត្ថខេត្តបញ្ជូនទៅសាលាដំបងខេត្តបាត់ទៅហើយនៅព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2026នេះដើម្បីអនុវត្តតាមនីតិវិធីផ្លូវច្បាប់